សូមស្វាគមន៍ប្រិយមិត្តទូរទស្សនិកជនជាទីមេត្រីមកកាន់នេតិព័ត៌មានដ៏គួរឲ្យចាប់អារម្មណ៍នៅជុំវិញពិភពលោកដែលកម្មវិធីនេះផងដែរទទួលបាននូវការឧបត្ថម្ភដោយសិបភូមិ Technology ទស្សនិកជនយើងចូលទៅព័ត៌មានទី1គឺតតងទៅនឹងគ្រួសារមួយប៊ីសនឹងគ្រោះថ្នាក់ដោយសារតែទៅលេងនៅលើផ្ទាំងតកមួយកន្លែងនៅប្រទេសចិននៅរដូវរងាសីតុណ្ហភាពបានធ្លាក់ចុះនៅប្រទេសចិនបណ្ដាលឲ្យតំបន់ទន្លេសមុទ្របឹងជាច្រើនកន្លែងត្រូវបានខ្លាចទៅជាតកដោយសារតែបែបនេះហើយបានធ្វើឲ្យក្រុមគ្រួសារមួយដែលមានសមាជិក3នាក់បានរុញរថយន្តរបស់ពួកគេលេងយ៉ាងរីករាយនៅលើតកដែលធ្វើឲ្យអ្នកទាំង3សប្បាយរហូតស្ទើរតែធ្លាក់ចូលទៅក្នុងទឹកដោយសារតែផ្ទាំងតកបានប្រេះបែកជាសំណាងល្អអ្នកទាំងអស់គ្នាបានងើបចេញពីទឹករស់រានទាន់ពេលវេលាគ្មាននរណារងរបួសនោះឡើយដែលទស្សនិកជនយើងចូលទៅព័ត៌មានទី2គឺតកតងទៅនឹងប្រមុខដឹកនាំកូរ៉េខាងជើងលោកគីមជុងអ៊ុននឹងធ្វើដំណើរទៅកាន់ប្រទេសវៀតណាមនៅថ្ងៃទី25ខែកុម្ភៈសម្រាប់ជំនួបលើកទី2ជាមួយនឹងលោកដូណាល់ត្រាំប្រមុខដឹកនាំកូរ៉េខាងជើងលោកគីមជុងអ៊ុននឹងធ្វើដំណើរទៅប្រទេសវៀតណាមនៅថ្ងៃទី25ខែកុម្ភៈឆ្នាំ2019ខាងមុខនេះពោលគឺ2ថ្ងៃមុននឹងចាប់ផ្ដើមជំនួបកម្ពុជាលើកទី2រយៈពេល2ថ្ងៃជាមួយនឹងប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី27ដល់ថ្ងៃទី28ខែកុម្ភៈនៅរដ្ឋធានីហាណូយរបស់វៀតណាមលោកគីមជុងអ៊ុននិងលោកដូណាល់ត្រាំបានជួបគ្នាជាលើកដំបូងនៅប្រទេសសិង្ហបុរីកាលពីខែមិថុនាកន្លងទៅកិច្ចប្រជុំនៅពេលនេះសហរដ្ឋអាមេរិកសង្ឃឹមថាអាចនឹងទទួលបានការបដិញ្ញាចិត្តយ៉ាងមុតមមក្នុងការរំលាយអាវុធនុយក្លេអ៊ែរពីមេដឹកនាំកូរ៉េខាងជើងលោកគីមជុងអ៊ុនដែលប្រិយមិត្តរដ្ឋទេសនិកជនបងវ៉ៃអារម្មណ៍មកទទួលជ្រាបជាមួយនឹងព័ត៌មានទី3គឺតកតងទៅនឹងអគារមហាវិទ្យាល័យមួយកន្លែងនៅប្រទេសរុស្ស៊ីបានដួលរលំតែជាសំណាងល្អមិនបណ្ដាលឲ្យមានមនុស្សរងរបួសឡើយអគារសាកលវិទ្យាល័យមួយបានដួលរលំកាលពីថ្ងៃទី16ខែកុម្ភៈឆ្នាំ2019កន្លងទៅនៅទីក្រុង St. Petersburg ប្រទេសរុស្ស៊ីដោយបានកប់មនុស្ស2នាក់នៅក្នុងកំទេចគំនរបែកបាក់ប៉ុន្តែសេវាសង្គ្រោះបន្ទាន់បាននិយាយថាមិនមានជនរងរបួសនោះទេទីភ្នាក់ងារបាននិយាយថាមនុស្សប្រមាណ2នាក់បានជាប់នៅក្នុងអគារនៃសាកលវិទ្យាល័យបច្ចេកវិទ្យាសារព័ត៌មានគ្រឿងយន្តនិងអុបតិកដែលស្ថិតនៅចំកណ្ដាលទីក្រុងដ៏ធំបំផុតទី2របស់រុស្ស៊ីអាជ្ញាធររបស់រុស្ស៊ីបាននិយាយថាដំបូលនៅជាន់ខាងក្រោមជាច្រើននៃអគារបានដួលរលំក្នុងអំឡុងពេលជួសជុល